ក្រុមនារីជម្រើសជាតិកម្ពុជាមិនសូវមានការប្រកួតប្រជែងក្នុងស្រុកប៉ុន្តែពេលការប្រកួតលក្ខណៈអន្តរជាតិកាលពីម្សិលមិញពួកគេក៏ធ្វើបានល្អដែរកាលពីម្សិលមិញនេះក្រុមនារីជម្រើសជាតិអាយុក្រោម20ឆ្នាំកម្ពុជាបានប្រកួតវគ្គជម្រុះ AFC U20 Women Asian Cup ឆ្នាំ2024គឺពួកគេបានបង្ហាញលទ្ធផលមួយដែលគួរឲ្យកត់សម្គាល់ផងដែរបើទោះបីជាការប្រកួតនោះចាញ់ជម្រើសជាតិមីយ៉ាន់ម៉ា 2-0 ក៏ដោយការប្រកួតនេះគឺជាលើកទី1ហើយដែលក្រុមនារីរបស់កម្ពុជាយើងធ្វើជាម្ចាស់ផ្ទះក្នុងការប្រកួតផ្លូវការនៃពានរង្វាន់វគ្គជម្រុះ AFC នេះហើយការប្រកួតគឺធ្វើឡើងនៅកីឡាដ្ឋាន Smart OSN បើយើងក៏លើកទៅមើលការប្រកួតប្រជែងរបស់ក្រុមនារីនៅប្រទេសកម្ពុជាយើងគឺចាប់តាំងពីឆ្នាំ2022ខែ3មកមិនមានការប្រកួតប្រជែងលក្ខណៈថ្នាក់ជាតិនោះទេពោលគឺលីកអាជីពរបស់ក្រុមនារីគឺមិនមានឡើយហើយការប្រមូលផ្ដុំនោះគឺផ្អែកទៅលើការបង្ហាញវត្តមានរបស់ពួកគេតាំងពីឆ្នាំ2022ខែ3នោះមកម្ល៉េះដូច្នេះយើងដឹងហើយថាកីឡាករកីឡាការិនីបើសិនមិនមានការប្រកួតទេគឺពិបាកក្នុងការអភិវឌ្ឍខ្លួនណាស់ខណៈដែលក្រុមជម្រើសជាតិឈុតធំនារីរបស់យើងនោះក៏ត្រូវបានធ្វើការវឹកហាត់នៅប្រទេសចិនដែរដូច្នេះកីឡាការិនីដែលនៅសេសសល់គឺបានរើសមកពីក្រុមមួយចំនួនដូចជាខេត្តសៀមរាបវិសាខាភ្នំពេញក្រោននិងក្រុមខេត្តស្វាយរៀងពួកគេត្រូវបានលោកគ្រូប្រាក់វុធីជ្រើសរើសតាមរយៈការបង្ហាញវត្តមានរបស់ពួកគេក្នុងពានរង្វាន់ Soccer League នាពេលកន្លងមកយើងសង្ឃឹមថាក្រុមនារីយើងនឹងមានភាពរីកចម្រើនក៏ដូចជាប្រសើរជាងនេះប្រសិនបើពួកគេមានការប្រកួតប្រជែងក្នុងស្រុកដោយលីកបុរសជាក់ស្ដែងការប្រកួតជាមួយនឹងមីយ៉ាន់ម៉ាកាលពីម្សិលមិញកីឡាករនេះមួយចំនួនគឺធ្វើបានល្អមែនទែនបើទោះបីជាមិនមានការប្រកួតប្រជែងក្នុងស្រុកនាពេលកន្លងមកក្តីអ្នកចាំទីជាហ្វារីយ៉ាប្រធានក្រុមរបស់កម្ពុជាក៏ដូចជាកីឡាការិនីពីរនាក់ទៀតនៅតំបន់ខាងក្រោមសុទ្ធតែបង្ហាញវត្តមានបានល្អក្នុងជម្រុះនេះ